with សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនៅ Channel Nancha KH អូខេចុងវីដេអូខ្ញុំនៅថ្ងៃនេះដែរគឺខ្ញុំអត់មានបរិຫານពីរបៀបអីទៀតទេអ្នកទាំងអស់គ្នាគឺខ្ញុំមកធ្វើការបើកយកប្រអប់នៅក្នុង Amazon អញ្ចឹងប្រអប់ Amazon ហ្នឹងដូចគ្នាយើងដឹងស្រាប់ហើយថាយើងបង្កើតវាតាមរបៀបណាហើយខ្ញុំក៏បានធ្វើជាវីដេអូបរៀនទៅអ្នកទាំងអស់គ្នាហើយសម្រាប់ Mastercard ដែលនៅក្នុងវីដេអូដែលខ្ញុំបរៀនហ្នឹងគឺវាបានផុតកំណត់ហើយអញ្ចឹងមកសិនជាគ្នាយើងនៅគាត់មាន Mastercard ដែលខ្លួនឯងគឺអាចធ្វើការបង្កើតទៅហើយប្រើប្រាស់ Mastercard ដែលខ្លួនឯងបានអញ្ចឹងខ្ញុំក៏វាអត់មាន Mastercard ថ្មីដែរគ្នាយើងគឺខ្ញុំមានតែ Mastercard ដែលខ្ញុំប្រើរាល់ថ្ងៃហ្នឹងអញ្ចឹងគឺ Mastercard ហ្នឹងខ្ញុំប្រើប្រាស់បានតែខ្ញុំមិនដឹងមិនដែរនៅពេលដែលខ្ញុំចែកម្លែក Mastercard ហ្នឹងទៅឲ្យគ្នាយើងគាត់ប្រើគឺគាត់ប្រើអត់កើតទេអញ្ចឹងខ្ញុំមិនដឹងថាមិនដែរអ្នកទាំងអស់គ្នាអូខេតើចង់មកខាតពេលយូរវីដេអូនេះគឺខ្ញុំចូលទៅយកកាដូក្នុង Amazon ហ្នឹងតែម្ដងឥឡូវនេះគឺខ្ញុំចូលមកកន្លែង Event តាមពិតទៅ Event ហ្នឹងវាដល់ពី2ថ្ងៃឯងគ្នាយើងតែខ្ញុំរវល់អត់បានធ្វើជាវីដេអូឥឡូវនេះគឺខ្ញុំចូលមកធ្វើការ claim យកតែម្ដងនៅក្នុង Amazon ហ្នឹងអូខេហ្នឹងហើយចឹងនេះគ្នាយើងឥឡូវនេះគឺវាដល់ត្រប់ទី9ហ្នឹងហើយគឺត្រប់ទី9អញ្ចឹងខ្ញុំធ្វើការ log in account ខ្ញុំចូលសិនហើយនៅប្រអប់ទី12ហ្នឹងគឺយើងនឹងទទួលបាននៅ skin link គ្នាយើងគឺ skin hero link អញ្ចឹងនៅពេលដែលយើងមាន account ហើយអាចប្រើការបានគឺយើងអាចធ្វើការ claim យកបានហើយគ្នាយើងអូខេឥឡូវនេះខ្ញុំបាញ់ account ខ្ញុំបញ្ចូលសិនអូខេនៅត្រង់កន្លែងនេះគឺ password និយាយទៅទោះបីជាគ្នាយើងគាត់យក account ខ្ញុំទៅ log in នៅក្នុងទូរស័ព្ទគាត់ក៏ដោយក៏មិនអាចធ្វើការ claim យកបានដែរដោយសារតែ Mastercard ដោយសារតែ account Amazon ហ្នឹងគឺយើងភ្ជាប់ជាមួយនឹង account Mobile Legend របស់យើងអញ្ចឹងនៅពេលដែល account Mobile Legend ហ្នឹងយើងយកទៅភ្ជាប់នៅក្នុងទូរស័ព្ទណាគឺយើងអាចប្រើប្រាស់បានតែក្នុងទូរស័ព្ទហ្នឹងឯងហ្នឹងឯងអូខេឥឡូវយើងចុចពាក្យ sign in ទៅដូចខ្ញុំនិយាយដដែលពីខាងដើមវីដេអូចឹងគ្នាយើងអញ្ចឹងបើសិនជាគ្នាយើងណៃគាត់មាន Mastercard ដែលខ្លួនឯងអាចធ្វើការបង្កើតទៅហើយMastercard ដែលខ្ញុំចែកម្លេចទៅឲ្យអ្នកទាំងអស់គ្នាហ្នឹងគឺប្រើប្រាស់បានទេខ្ញុំអត់ដឹងថាវាយ៉ាងម៉េចដែរគ្នាយើងអូខេហ្នឹងហើយអញ្ចឹងឥឡូវនេះគឺវាឲ្យយើងធ្វើការចូលទៅក្នុង Gmail របស់យើងដើម្បី verify វាអញ្ចឹងយើងចូលទៅក្នុង Gmail សិនដើម្បី active វាហ្នឹងហើយអូខេអញ្ចឹងនេះ Gmail គេផ្ញើមកហ្នឹងខ្ញុំបើកមកអូខេបន្តមកទៀតគឺយើងចុចពាក្យថា approve នេះតែម្ដងមកអ្នកទាំងអស់គ្នានៅក្នុង Gmail ហ្នឹងអញ្ចឹងយើងចុចពាក្យ approve ទៅវានឹងចូលទៅកាន់ Amazon យើងហើយអេអាប់រូអូខេងាយចឹងរួចទៅហើយឥឡូវយើងចូលមកកាន់ Amazon មកអូខេងាយណាទាំងអស់គ្នាចឹងឥឡូវនេះគឺយើងចូលមកកាន់ Amazon យើងវិញហើយចឹងនៅក្នុង event ហ្នឹងគឺខ្ញុំទទួលបានចំនួន5ប្រអប់ដែលក្នុងដែល5ប្រអប់ហ្នឹងគឺខ្ញុំយកបានចាប់ពី massage នេះមកគ្នាយើងចាប់ពី drop file មកដល់ត្រប់ទី9ឥឡូវនេះគឺខ្ញុំធ្វើការយកអាទី9មួយទៀតហើយក្នុងប្រអប់ហ្នឹងគឺខ្ញុំអត់ដឹងថាបានអីគេទេគ្នាយើងអញ្ចឹងឥឡូវនេះគឺខ្ញុំធ្វើការ claim revert វាតែម្ដងអូខេឥឡូវនេះគឺយើងធ្វើការ claim យកហើយហើយអញ្ចឹងយើងចាញ់ទៅវិញទៅដើម្បីចូលទៅបើកនៅក្នុងប្រអប់សាររបស់យើងហ្នឹងហើយអញ្ចឹងឥឡូវនេះនៅក្នុងសាររបស់យើងគឺមានហើយនេះគឺសាររបស់ Amazon ហ្នឹង Amazon Prime Bundle អញ្ចឹងនៅត្រង់កន្លែងហ្នឹងគ្នាយើងអាចធ្វើការ claim វាបានអូខេនៅក្នុងហ្នឹងគឺវាមាន skin Nana និង Vanvan ហើយគេ free ទាំង hero យើងលេងហើយគ្នាយើងនៅ hero ហ្នឹងគឺរយៈពេលមួយអាទិត្យដូចគ្នាអូខេឥឡូវយើងធ្វើការ claim ហ្នឹងហើយចំពោះវ៉ាន់វ៉ាន់ដែលខ្ញុំទទួលបានបាត់ថលផលអញ្ចឹងគឺដោយសារតែវា
ា hero ដែលខ្ញុំមានស្រាប់អញ្ចឹងនៅពេលដែលយើងមាន hero ស្រាប់ហើយយើងបើកទៅគឺវានឹងទទួលបាទ hot point នឹងគឺកាក់ BP របស់យើងហើយចំណែកនេះគឺជា hero ឆាងអឺមុននឹងគឺខ្ញុំនិយាយច្រឡំអ្នកទាំងអស់គ្នាគឺជា hero ឆាងអឺអញ្ចឹងឆាងអឺគឺខ្ញុំអត់ទាន់មាន hero ទេអញ្ចឹងគឺយើងបើកមកមាន hero ដែលគេ free ឲ្យយើងទាំង skin ទាំង hero តែម្ដងគឺឲ្យយើងលេងចំនួនមួយតិតអូខេចំពោះអាប្រអប់នេះវិញគឺយើងនឹងទទួលបាននិយាយទៅក្នុងហ្នឹងយើងមានឱកាសឈ្នះ skin ណៃគ្នាយើងអញ្ចឹងឥឡូវនេះខ្ញុំធ្វើការបើកវាតែម្ដងមកអូខេចាំតិចឥឡូវខ្ញុំចូលមកឃ្លាំងអវ៉ាន់រួចហើយខ្ញុំធ្វើការបើកវាយកតែម្ដងចង់ដឹងថាក្នុងប្រអប់ហ្នឹងគឺយើងនឹងទទួលបាននេះគេអូខេនឹងឯគ្នាយើងអញ្ចឹងខ្ញុំទទួលបានកាតបញ្ចុះតម្លៃពេជ្រគឺចំនួន100ពេជ្រអញ្ចឹងវាអត់ទទួលបានអីទេក្នុងប្រអប់ Amazon ហ្នឹងគឺយើងទទួលបានត្រឹមតែ Hero 11ដែលវាបដូរទៅជាកាក់ BP ហ្នឹងគឺចំនួន210កាក់ BP អញ្ចឹងគឺវាអែមែនតើអ្នកទាំងអស់គ្នាអូខេហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាខ្ញុំជឿជាក់ថាគ្នាយើងប្រកាសជារងចាំដើម្បីទទួលបាននៅ skin skin link អញ្ចឹងគ្នាយើងព្យាយាមរងចាំវាទៅគឺនៅសល់ប្រហែលជាអូខេចាំមើលតិចគឺមើលយើងមិញទី9អញ្ចឹងនៅខ្វះ2ប្រអប់ទៀតគ្នាយើង3ប្រអប់ទៀតវានឹងចូលទៅដល់ត្រប់ទី12អីអញ្ចឹងមិញគឺត្រប់ទី9អញ្ចឹងនៅសល់ថា3ប្រអប់ទៀតចាស់អ្នកនរគ្នាទាំងអាត្រប់ទី12ហ្នឹងអញ្ចឹងគឺយើងនឹងទទួលបាននៅ skin link ហើយ event វាគឺផុតនៅឆ្នាំ2020ខែ12និងថ្ងៃទី29អញ្ចឹងវានៅយូរទៀតអូខេហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូមួយនេះដែរគឺមានតែប៉ុណ្្នឹងទេគ្នាយើងអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយជាបន្តទៀតបាយបាយ